សូមគោរពនឹងជំរាបសួរប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមូលហេតុដែលគេជ្រើសរើសក្រុមព្រហ្មចារីយ៍ដើម្បីរួមនៅក្នុងពិធីបុណ្យអុំទូកគឺដោយសារតែចាដោយសារតែអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាគិតមកដល់ថ្ងៃនេះព្រះរាជពិធីបុណ្យអុំទូកបណ្ដាលព្រះទីតនិងសម្ពះព្រះខែបានឈានជិតមកដល់ហើយនៅថ្ងៃទី21ដល់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2018នេះត្រូវនឹងថ្ងៃ14កើតខែអាសត់សម្រិទ្ធស័កពុទ្ធសករាជ2562លោកមីកប៉ុនមន្ត្រីពុទ្ធសាសនិកបណ្ឌិតនិងជាក្រុមជំនុំទំនៀមទម្លាប់ប្រពៃណីជាតិខ្មែរបានលើកឡើងថាវប្បធម៌ខ្មែរនៅក្នុងព្រះរាជពិធីបុណ្យអុំទូកជាទូទៅអ្នករងក្បាលទូកគឺត្រូវបានគេជ្រើសរើសយកស្ត្រីណាដែលនៅក្រមុំព្រហ្មចារីយ៍ហើយមានអាយុវ័យចន្លោះពី16ទៅ17ឆ្នាំប៉ុណ្ណោះនិងប្រកបទៅដោយបុគ្គលិកលក្ខណៈដ៏ល្អប្រពៃដើម្បីនាំលៀបនិងភ័ព្វសំណាងរបស់ទូកបើនិយាយពីចំនួនដើមវិញគឺគេជ្រើសរើសបុរសធ្វើជាអ្នករាំក្បាលទូកព្រោះបុរសតំណាងឲ្យនៅភាពក្លាហានតស៊ូជំនះរាល់ឧបសគ្គដែលហាក់បីដូចជាមេតបដ៏អង់អាចមានការបញ្ជាដ៏មុះមុតនឹងប្រុងប្រយ័ត្នជាពិសេសអាចយកជើងទៅធាក់ខ្សែនៅពេលដែលចិត្តដល់ផ្ដាច់ព្រាត់តែម្ដងហើយរហូតមកដល់បច្ចុប្បន្ននេះវិញក្នុងព្រះរាជពិធីបុណ្យអុំទូកគេសង្កេតឃើញថាស្ត្រីគឺតែងតែមានវត្តមាននៅរំលើក្បាលទូកច្រើនជាងបុរសពីព្រោះតែស្ត្រីមានសម្លៀកបំពាក់ចងក្បិនយ៉ាងស្រស់ឆើតឆាយមានរូបស្អាតល្វត់ល្វន់បានខ្លាយជាទីគាប់ចិត្តនឹងទាក់ទាញសម្រាប់អ្នកទស្សនាក៏ដូចជាក្រុមកីឡាប្រណាំងទូកឲ្យមានកម្លាំងចិត្តក្នុងការប្រណាំងនោះផងដែរចាមូលហេតុដែលគេជ្រើសរើសស្ត្រីព្រហ្មចារីយ៍ដើម្បីរួមនៅក្បាលទូកក្នុងព្រះរាជពិធីបុណ្យអុំទូកយើងនេះពីព្រោះថាស្ត្រីគឺនាំលៀបនាំសំណាងដល់ទូករបស់គេចាដូច្នេះហើយតែងតែឃើញស្ត្រីរួមក្បាលទូកយ៉ាងស្រស់ស្អាតស្លៀកសម្លៀកបំពាក់ក្បិនប្រពៃណីខ្មែររបស់យើងហើយជាពិសេសទៅទៀតនោះគឺមានអាយុចន្លោះពី16ទៅ17ឆ្នាំប៉ុណ្ណោះចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាក្នុងឱកាសបុណ្យអុំទូកប្រពៃណីជាតិខាងមុខនេះក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា